ចង់កក់បន្ទប់នៅ Mad Monkey អត់ដឹងធ្វើម៉េចមែននេះចូល website Mad Monkey ហ្មងអញ្ចឹងនេះឃើញ rate បន្ទប់ឯនេះខ្ញុំអត់តន់ដាក់ថ្ងៃបន្ទប់វាមាន10វា11ហើយបន្ទប់មួយម្នាក់ឯងហ្នឹងវាមាន40ជាង50ជាងអញ្ចឹងនៅក្នុង website ហ្នឹងក៏គេមានដាក់ដែរតែថាគេនៅក្នុងគេមានអីខ្លះគេមានសមុទ្រមានកន្លែងហាត់ប្រាណមានអាងហែលទឹកមាន steam មាន sauna មាន party មាន BBQ event មាន night event ហើយភ្លេចមួយទៀតអឺនៅក្នុងយើងកក់បន្ទប់តាម Mad Monkey ហ្នឹងហ្មងគេមាន free ទូកគេទូកគេដឹកពីផែរហូតមក Mad Monkey ហ្នឹងតែគ្រាន់តែគេមានម៉ោងគេមានម៉ោង1ដល់ម៉ោង5ល្ងាចអញ្ចឹងបើយើងមកមុនអត់មានម៉ោងអីហ្នឹងទេយើងអាចជិះអឺទូកអ្នកភូមិគេទៅដូចជា10000 15000អីទេម្នាក់ជិះទៅយើងដល់ស្មានណាទៅស្មានហ្នឹងឯងអញ្ចឹងនេះយើង booking អត់មានពិបាកឯងគ្រាន់តែចុច booking ទៅតែប៉ុណ្្នឹងឯងបានឯងអញ្ចឹងការ booking ត្រូវការតម្រូវឲ្យមាន email ហើយនិងលេខទូរស័ព្ទអញ្ចឹងតែប៉ុណ្្នឹងឯងងាយស្រួលតែពីរហ្នឹងហើយយើង booking ហើយគេនឹងផ្ញើ email ឲ្យយើងឯងថាចំណតទុកនៅនៅណាគេអាចទៅ pick up យើងម៉ោងប៉ុន្មានម៉ោងប៉ុន្មានអញ្ចឹងងាយស្រួលទេនេះ website ហ្នឹង madmonkeyhostel.com អញ្ចឹងអាច check មើលតាមនឹងបានចឹងសង្ឃឹមថាខ្ញុំអាចជួយអ្នកកោះស្ដាច់បានមនុស្សទៅលេងច្រើនតិច OK អរគុណ bye ហើយភ្លេចប្រាប់យើងអត់គេងនៅក្នុងក៏យើងអាចចូលកន្លែងហ្នឹងបានដែរហើយជាពិសេសបន្ទប់ទឹកនៅហ្នឹងស្អាតមានអនាម័យ។